អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមេសុកសុភ័ក្របាក់រត់កិច្ចហងមេណាដារាចម្រៀងមេសុកសុភ័ក្រនិងពិបាកកិច្ចពីផលិតកម្មហងមាសរបស់លោកអុកញ៉ាអឹងឆៃងួនណាក្រោយពីនាងបានប្រកាសដល់ចាញ់ពីផលិតកម្មថោនកាលពីថ្ងៃទី9ខែមិថុនាបង្កឲ្យមហាជននិងអ្នកនៅក្នុងចង្កំសិល្បៈមានការភ្ញាក់ផ្អើលជាខ្លាំង យ៉ាងណាក្រោយលេងជាតារាចម្រៀងរបស់ផលិតកម្មថោនទៀតនេះមានសុខសុភ័ក្រត្រូវបានអ្នកគ្រប់គ្រងស្ទើរតែ80%ទៅហើយដែលចូលទៅខមមិនឲ្យយុបបល់នាងចូលទៅផលិតកម្មរស្មីហងមាសចំណែកអ្នកជំនាញសិល្បៈបានលើកឡើងថាមិនយូរមិនឆាប់សុភ័ក្រនឹងក្លាយទៅជាសមាជិករបស់ហងមាសជាមិនខានព្រោះថាសមត្ថភាពរបស់នាងបើនៅផលិតកម្មធំដូចហងមាសតើបសាកសមបំផុន ហើយបើផលិតកម្មមួយនេះទទួលបានសុភ័ក្រនោះនឹងជិះសេះលេងដៃតែម្ដងព្រោះមិនអាចមានផលិតកម្មណាមានគីឡូទៅប្រកួតប្រជែងជាមួយហងមាសបានទៀតទេយ៉ាងណាមុនសម្រេចចិត្តចេញពីថោនមានសុខសុភ័ក្របានប្រាប់អ្នកយកព័ត៌មានថាតារាចម្រៀងដែលជាមិត្តភក្តិរបស់នាងច្រៀងនៅហងមាសពិតជាជំរុញឲ្យនាងចូលផលិតកម្មនេះមែនប៉ុន្តែសុភ័ក្រនៅតែមិនទាន់ច្បាស់ទេព្រោះភាពខ្វែងគំនិតគ្នាត្រង់ថា នាងមិនចង់ច្រៀងដោយមានកងត្រានៅផលិតកម្មណាទេអញ្ចឹងបើហងមាសតម្រូវឲ្យនាងចុះកងត្រានាងមិនចូលឡើយព្រោះនាងចូលចិត្តឯករាជ្យម្ចាស់ការលើខ្លួនឯងដោយគ្មានអ្នកណាគៀបសង្កត់នាងថាសម័យនេះហើយមិនចាំបាច់មានផលិតកម្មច្រៀងធ្វើបទចម្រៀងដោយខ្លួនឯងក៏អាចល្បីបានដែរមានសុខសុភ័ក្រជាអ្នកចម្រៀងតែម្នាក់គត់ដែលមានផលិតកម្មខ្លួនឯងគឺខែមត្រាំង ដែលគ្រប់គ្រងដោយស្វាមីនាងលោកអិតរ៉ាដាអ្នកជំនាញសិល្បៈបានបញ្ជាក់ថារឿងដែលមានសុខសុភ័ក្របិបាកកិច្ចពីហងមាសហើយអាចធ្វើនាងបង្ខំចិត្តដល់ចូលហងមាសនោះគឺក្រុមហ៊ុននេះបានក្តោបទីផ្សារការប្រគំតន្ត្រីស្ទើរតែទាំងស្រុងហេតុនេះហើយបើនាងចូលមិនខាតលុយធំតែបើនាងចូលនឹងចាញ់មុខតាមបណ្ដាឆាកតន្ត្រីទាំងនោះឡើងវិញជាមិនខាន